ជំរាបសួរម៉ែមិត្តសួរចាម៉ែមានឈ្មោះអីដែរហើយម៉ែរាល់ថ្ងៃមានប្រជញ្ញប្រមាណហើយហើយម៉ែមកពីស្រុកណាដែរម៉ែមកពីកាលមុនរស់នៅស្រុកខ្មែរហើយតែឥឡូវមកនៅអាមេរិកម៉ែមានឈ្មោះអីម៉ែឈ្មោះឆៃណេតឆៃណេតម៉ែមានប្រជញ្ញប្រមាណហើយ78 78ហើយម៉ែនៅស្រុកណានៅខេត្តណាខេត្តកំពង់ចាមស្រុកត្បូងឃ្មុំចាហើយម៉ែមានអីចែកជូនទៅកាន់បងប្អូនទាំងអស់គ្នាដែលម៉ែមានអាយុ78ឆ្នាំហើយដែរហើយម៉ែជួបប្រទះរឿងអីគេខ្លះហើយចង់ឲ្យបងប្អូនខ្មែរយើងដឹងអីគេខ្លះដែរម៉ែអឺពីមុនមកខ្ញុំអាយុជាង50ខ្ញុំខ្សោយខ្ញុំអត់ស្ូវមានកម្លាំងអីចឹងណាតែមិនដឹងខ្ញុំអត់ដឹងថាខ្ញុំមកពីមូលហេតុអីដែរបានវាមានជំងឺច្រើនមុខចឹងដល់ពេលអញ្ចឹងទៅអឺកូនគេអឺធ្វើសាក់លីគេលក់ហ្នឹងហើយណែនាំសាក់លីឲ្យដល់ពេលអញ្ចឹងទៅកាលខ្ញុំមិនទាន់ប្រើសាក់លីហ្នឹងដូចថាខ្ញុំអង្គុយអញ្ចឹងសាក់កូនទប់ចាកូនទប់បើមិនទប់ទេអង្គុយអត់ជាប់ទេចាចាហើយមិនជំងឺវាដូចថាមិនដឹងជំងឺអីខ្លះអញ្ចឹងណាហ្នឹងហើយដល់ពេលអញ្ចឹងទៅកូនក៏បានសាក់លីហ្នឹងកូនយកមកឲ្យប្រើតាមជំងឺយើងអញ្ចឹងណាដល់ពេលប្រើទៅដឹងថាមានកម្លាំងដល់មានកម្លាំងអញ្ចឹងទៅយើងចេះប្រើបន្តបន្តទៀតទៅរហូតដល់ពេលឥឡូវខ្ញុំមានកម្លាំងទៅខ្ញុំធ្វើការអីដូចមនុស្សគេនៅក្មេងអញ្ចឹងចាម៉ែចាហ្នឹងហើយហើយយើងដើរអីទៅតើដើរទៅស្រុកខ្មែរបង្ហើការងារព្រះអង្គគេដើរពីខេត្តមួយទៅខេត្តមួយពីខេត្តមួយទៅខេត្តមួយដើរជាមួយគេរហូតអត់ហត់អត់ហត់វ៉ាវម៉ែកាលមុនមានជំងឺអីគេខ្លះក្រៅពីគេជួយតុបខ្សោយហើយម៉ែមានបញ្ហាអីគេទៀតម៉ែដូចថាយើងការជំនន់នោះដូចមិនដឹងជំងឺអីខ្លះទេដូចវាមិនចាំថាជាគ្រាន់តែខាត់យើងអត់មានកម្លាំងហ្មងណាចាហ្នឹងហើយហើយម៉ែទទួលទានអីគេខ្លះបានម៉ែចាប់ផ្ដើមមានកម្លាំងឡើងវិញផលិតផលសាក់លីដូចជាម៉ែផ្លាស់ប្ដូររបបអាហារដូចជាអីគេខ្លះម៉ែត្រូវចាក់ថ្នាំវិជាសាស្ត្រម៉ែត្រូវឈួសរោមម៉ែត្រូវអីអត់ដែលម៉ែចាប់ផ្ដើមផ្លាស់ប្ដូរឲ្យខ្លួនឯងប្រសើរជាងមុនហ្នឹងអូកាលមុនអញប្រើសាក់លីហ្នឹងអាសាឈួសរោមចាតែដល់ពេលប្រើសាក់លីទៅខ្ញុំអត់ដែលជួសស្រូវទេចាបាទប៉ុន្តែប្រើជាង10ឆ្នាំហើយចាហ្នឹងហើយហើយដល់ពេលកាលខ្ញុំចុះទៅស្រុកខ្មែរខ្ញុំដើរពេកអញ្ចឹងខ្ញុំខ្លាចខ្ញុំខ្សោយខ្ញុំទៅជួសស្រូវម្ដងដែរហ្នឹងហើយហើយទាំងឥឡូវនេះខ្ញុំមានកម្លាំងអាចដូចថាដើរឆ្ងាយអីបានហើយដូចវាមានកម្លាំងមិនដូចកាលមុនទេណាចាអញ្ចឹងម៉ែចង់ប្រាប់ទស្សនិកជនអីគេខ្លះនៅបើសិនជាគេជួបរឿងដូចម៉ែអញ្ចឹងណាបើសិនបងប្អូនមានជំងឺក្នុងខ្លួនដូចថាជាខ្សោយតិចឈឺក្បាលរលមុខអីអីអញ្ចឹងណាអញ្ចឹងដូចខ្ញុំប្រើសាក់លីហ្នឹងដូចថាសួរអ្នកសាក់លីទៅបើចង់ច្រាំងប្រើដូចថាយើងជំងឺអីយើងប្រាប់គេទៅថាយើងឈឺនេះឈឺនោះអីអញ្ចឹងទៅគេប្រាប់ណែយើងហើយដល់ខ្ញុំតាំងពីបានប្រើសាក់លីហ្នឹងទៅខ្ញុំអូខ្ញុំចង់ប្រាប់រឿងមួយទៀតខ្ញុំកុសខ្ចលគឺថាមួយថ្ងៃកុសពីរដងអីនោះកុសខ្ចលចាហើយទៅដល់ពេលពីខ្ញុំប្រើសាក់លីមករហូតជាង10ឆ្នាំខ្ញុំមិនដែលកុសខ្ចលទេអេមែនម៉ែងាយកន្លែងនឹងមួយខ្ញុំដូចថាមានជំនឿជឿជាក់លើសាក់លីខ្ញុំព្រើអត់ដែលខានទេរាល់ថ្ងៃនេះបើខ្ញុំ
ប្រើអញ្ចឹងទៅខ្ញុំចុះទៅស្រុកខ្មែរនិយាយទៅប្រហែលឆ្នាំចុងក្រោយឆ្នាំទៅខ្ញុំទៅមួយហ្នឹងខ្ញុំទៅសឹងរាល់ឆ្នាំចាហើយឆ្នាំទៅមួយខ្ញុំទៅដែរចាម៉ែចាចាហើយទៅខ្ញុំដើរជាមួយគេដល់គេក្មេងៗគេដើរទៅដល់ចេញពីភូមិមួយទៅភូមិមួយចេញពីខេត្តមួយទៅខេត្តមួយគឺខ្ញុំដើរតាមគេរហូតអត់ចេះហត់ចេះលុយឡើយអត់ហត់ទេគេទៅដល់ណាយើងទៅដល់នោះដែរអញ្ចឹងណាចាគឺថាសាកលីនឹងល្អណាស់ចាអរគុណបងប្អូនទាំងអស់គ្នានេះគឺជាទីបន្ទាល់ប៉ិតហើយយើងជាអ្នកជឿព្រះយើងអត់មានសក្តីភូកកហកនៅក្នុងនេះទីបងប្អូនអាចមើលគាត់បានថាតើគាត់ផ្លាស់ប្ដូរជីវិតគាត់អីគេខ្លះបើសិនជាបងប្អូនចាប់អារម្មណ៍ចង់តំណែងមកពួកយើងសូមតម្លាក់ comment ឬក៏ផ្ញើសារនៅក្នុង private ហើយយើងអអ្វីដែលបងប្អូនជួបប្រទះប៉ាម៉ាក់យាយតាបងប្អូនដែលបញ្ហាទាំងអស់ហ្នឹងគឺអាចជំនួសផលិតផល Shark Lee បានដូច្នេះព័ត៌មានបន្ថែមសូមអ្នកទាំងអស់គ្នា comment ហើយតម្លាក់នៅខាងក្រោមមកនឹងខ្ញុំនឹងតំណែងទៅចាអរគុណម៉ែជម្រាបលាអរគុណម៉ែដែលបានចូលរួម